ជាទីកន្លែងមួយដែលកម្រមានអ្នកបានស្គាល់និងកម្រមានអ្នកធ្លាប់បានមកដល់ប្រាសាទសូគីឬហៅថាវត្តព្រះអង្គជុំតែមានទីតាំងនៅនឹងចង្កេះភ្នំគូលែននៃខេត្តសៀមរាបហើយវីដេអូមួយនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅមើលចំណុចពិសេសបំផុតនៅទីនោះគឺមានទឹកដែលហូរចេញពីក្នុងរូងថ្មក្រោមរូបចម្លាក់បាទជើងព្រះអង្គដែលត្រូវបានគេជឿថាជាទឹកមន្តដ៏ប្រសិទ្ធបាទអញ្ចឹងឥឡូវនេះខ្ញុំកំពុងតែនៅតាមផ្លូវធ្វើដំណើរទៅកាន់ទីតាំងព្រះអង្គជុំហើយដើម្បីឲ្យកាន់តែច្បាស់និងងាយស្រួលខ្ញុំបានធ្វើការឆែកជាមួយនឹងផែនទីដើម្បីភ្ជាប់ទៅកាន់ទីនោះហើយជារៀងរាល់ថ្ងៃនេះខ្ញុំតែងតែប្រើប្រាស់ជាមួយនឹងគម្រោងអ៊ីនធឺណិតបិទហ្វូនប្រចាំខែដែលបានផ្តល់ភាពងាយស្រួលសម្រាប់ខ្ញុំក្នុងការប្រើប្រាស់អ៊ីនធឺណិតប្រចាំថ្ងៃនិងរៀងរាល់ពេលធ្វើដំណើរកំសាន្តទៅណាម្ដងម្ដងហើយបច្ចុប្បន្ននេះមិត្តហ្វូនក៏មានជាមួយនឹងគម្រោងអ៊ីនធឺណិតដាតាអស់ចាស់ផ្លូវប្រចាំខែ $6 ដុល្លារនិង $10 ដុល្លារកាន់តែចំណេញជាងមុនសម្រាប់គម្រោង $6 ដុល្លារប្រចាំខែទទួលបានទិន្នន័យអ៊ីនធឺណិត 60GB ការហៅចេញ150នាទីនិង150សារក្នុងប្រព័ន្ធនិងសម្រាប់គម្រោង $10 ដុល្លារប្រចាំខែទទួលបានអ៊ីនធឺណិត 100GB ការហៅចេញ200នាទីនិង200សារក្នុងប្រព័ន្ធនិង5នាទីសម្រាប់ខលក្រៅប្រព័ន្ធអញ្ចឹងសម្រាប់បងប្អូនអ្នកដែលមានតម្រូវការប្រើប្រាស់អ៊ីនធឺណិតច្រើនជាប្រចាំថ្ងៃបងប្អូនអាចធ្វើការជ្រើសរើសគម្រោង data អស់ចាស់ផ្លូវប្រចាំខែរបស់មិត្តហ្វូនបានឥឡូវនេះ